ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតោះពុកម៉ែបងប្អូនណាខ្លះគាត់កំពុងតែមានបញ្ហាការលើសខ្លាញ់លើសខ្លាញ់អាក្រក់ណាបងប្អូនទាំងអស់គ្នាអញ្ចឹងគាត់អាចញ៉ាំជាមួយនឹងអូមេហ្គា3របស់អាតូមីបានណាបងប្អូនចាអូមេហ្គា3របស់អាតូមីនេះគឺជាអើយប្រភេទខ្លាញ់ត្រីខ្លាញ់ទឹកជ្រៅខ្លាញ់ត្រីសមុទ្រទឹកជ្រៅបងប្អូនចាអញ្ចឹងវាជំនួយទៅដល់ប្រព័ន្ធខួរក្បាលដល់ភ្នែកដល់សម្រួលជួយដល់បេះដូងចាដល់សន្លាក់និងអីជួយពិសេសនោះជួយរុញខ្លាញ់អាក្រក់ដែលកកស្ទះនៅក្នុងសរសៃឈាមនៅក្នុងរាងកាយរបស់យើងបងប្អូនចាមិនថានៅក្នុងខួរក្បាលឬក៏ខ្លាញ់រំបេះដូងឬក៏ស្ពាតសរសៃឈាមនៅត្រង់ចំណុចណាមួយនៅក្នុងរាងកាយរបស់យើងបងប្អូនបងប្អូនញ៉ាំតែអូមេហ្គា3នេះក្នុងមួយថ្ងៃតែ2គ្រាប់បងប្អូនព្រឹកមួយល្ងាចមួយបងប្អូនអញ្ចឹងធ្វើឲ្យជួយរុញច្រាននៅខ្លាញ់អាក្រក់ដែលមាននៅក្នុងរាងកាយរបស់យើងហ្នឹងចាទៅតាមប្រព័ន្ធទឹកនោមតាតាមញើសតាមអីលាមកអីអញ្ចឹងមកណាបងប្អូនណាចាអញ្ចឹងយើងញ៉ាំមួយថ្ងៃតែ2គ្រាប់ទៅព្រឹកមួយល្ងាចមួយក្រោយអាហារហើយអញ្ចឹងយើងនឹងទទួលបានសុខភាពល្អបងប្អូនចាជួយសម្រួលខ្លាញ់អាក្រក់ចេញចាហើយជួយជំនួយដល់ខួរក្បាលជំនួយភ្នែកចាធ្វើឲ្យបេះដូងរបស់យើងដើរបានល្អបងផងដែរបងប្អូនណានឹងជួយដល់សន្លាក់ជាពិសេសនោះធ្វើឲ្យរាងកាយរបស់យើងស្រួលខ្លួនហើយសម្រានលក់ស្រួលបងប្អូនចាសូមអរគុណ។